នេះខ្ញុំសូមជម្រាបសួរអាយឧត្តមចាបាទចាសូមជម្រាបថាអាយឧត្តមជ័យចាបសប្តាហ៍ថ្ងៃនេះអាយឧត្តមជាទីប្រឹក្សារាជរដ្ឋាភិបាលអាយឧត្តមក៏បង្រៀននៅសាកលវិទ្យាល័យភូមិន្ទព្រំពេញសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផងដែរចាតើតើនឹងការតែងនិពន្ធគឺអាយឧត្តមធ្វើការទៅលើការតែងនិពន្ធកំណាព្យអ្នកដែលចង់រៀនតែងនិពន្ធកំណាព្យហ្នឹងតើគាត់ត្រូវតែមានអ្វីនៅក្នុងខ្លួនជាគោលសិនចាបាទសូមអរគុណជាបទសម្ភាសន៍មួយសំខាន់បាទការតែងនិពន្ធវាមានច្រើនយ៉ាងនេះតែងនិពន្ធជាភាពយន្តតែងនិពន្ធជាស្នាដៃប្រលោមលោកតែងនិពន្ធជាប្រលោមកំណាព្យគឺប្រលោមលោកជាកំណាព្យឬក៏តែងនិពន្ធជាអត្ថបទជាកម្រងកំណាព្យចំពោះសំណួរដែលថាតើអ្នកដែលចង់ចេះតែងនិពន្ធកំណាព្យនោះត្រូវមានសម្បត្តិអីខ្លះលក្ខខណ្ឌអីខ្លះដើម្បីឲ្យគាត់ក្លាយទៅជាអ្នកអាចស៊ីកំណាព្យបានបាទវាមានបញ្ហាច្រើនដែលត្រូវយើងនេះទី1អ្នកខ្លះមានពីរកំណើតមកមានពីរកំណើតមកគឺថាគាត់ចូលចិត្តកំណាព្យគាត់ចូលចិត្តចម្រៀងហើយគាត់ចាក់លបងតែងខ្លីៗត្រូវខ្លះខុសខ្លះទៅដល់យូរយូរទៅគាត់មើលសភើគេមើលឯកសារគេទៅហើយគាត់បានរៀនជាច្រើនទេប៉ុន្តែដោយសារគាត់ចូលចិត្តហ្នឹងតាំងពីដើមយ៉ាងមកតាំងពីតូចមកដល់គាត់មើលសភើគេឯកសារគេទៅហើយគាត់ប្រឹងប្រែងឲ្យតាមទីផងហើយគាត់ខាត់ជាអ្នកសរសេរមួយយ៉ាងល្អស្នាដៃគាត់អាចខ្លាយជាជាស្នាដៃឆ្នើមបាននេះអត់ចាំបាច់សិក្សានឹងសូត្រអត់បាច់ដាក់ខាត់នេះច្រើនទេជាទុនពីកំណើតមកដូចជាការខ្លះយើងថាតូចប៉ុន្តែគាត់សរសេរលេងពីពួកម៉ាក់ណាសក់វែងពួកម៉ាក់ណាសក់ក្រោយពួកម៉ាក់ដំណើរហើយរៀងចែកដំណើរយ៉ាងម៉េចដំណើរយ៉ាងម៉េចស្គមពោះផត់ហើយក៏ទៀតពេកមិនក៏សរសេរសบายសើចលេងអានេះដល់យូរយូរទៅធ្លាប់ធ្លាប់ហើយដល់ធ្លាប់ទៅថ្ងៃក្រោយមកគាត់អាចក្លាយទៅជាអ្នកសរសេរដែលស្នាដៃរបស់គាត់ជាស្នាដៃដែលមានទឹកដមជាស្នាដៃដែលល្អហើយបន្តិចម្ដងតិចម្ដងស្នាដៃនេះនឹងក្លាយជាស្នាដៃល្បីបានណានេះគឺជាវាដោះវាដួចចេញពីកំណើតមកពីអ្នកខ្លះទៀតតរៀនបាទបុកសំនៅបាត់ពិសោធន៍ដែលមានផងដែររៀននឹងរៀនជាទិសដីហើយដែលមានការណែនាំដល់ផ្ទាល់ពីគ្រូពីវិធីសាស្ត្រក្នុងការតែងទៅយកដឹងអំពីទិសដីទូទៅទៅយកដឹងអំពីការប្រសាការប្រសាក្បួនតែងការដែលយើងមានមេកាតមូលដ្ឋានចំនួន13បទនេះយើងមិនតាន់បុកបញ្ចូលនៅការត្រាវជ្រាវរបស់អ្នកសិក្សាសាស្ត្រជាមួយចំនួនដែលទើបរកឃើញហើយដែលមិនតាន់មានការទទួលស្គាល់ជាផ្លូវការអញ្ចឹងយើងអត់តាន់បុកបញ្ចូលទេលើកឹកណាមានការទទួលស្គាល់ជាផ្លូវការលើកឹកនោះថាយើងនឹងបញ្ចូលបន្ថែមទៀតប៉ុន្តែឥឡូវយើងគិតតាមក្បួនបុរាណដែលពីមុនមកហើយដែលយើងប្រើប្រាស់ជាធរមានគឺមាន13បទមេកាតណាហើយនៅបទធ្វើមានគឺមានចំនួន40បទទៀតបាទបទធ្វើមានគឺជាបទដែលបំផៃតែពីក្បួនដើមអីទាំងអស់យើងមាន53បទដូច្នេះដើម្បីតែងកំណាព្យបានតលតែចេះពីរបៀបតែងទាំងអស់នោះទាំង53បទនោះពិសេសបំផុតគឺ13បទដែលជាក្បួនមូលដ្ឋានហើយ40បទជាបទធ្វើមាននោះជារឿងក្រោយទេប៉ុន្តែសំខាន់13បទនេះដែលកើតនៅក្នុងសម័យកាលមុនអង្គរហើយសម័យកាលកដាលចាក់តាមមុខហើយមុនអង្គរមាន2បទមកអង្គរមាន5បទហើយសម័យកដាលមាន1បទមកសម័យកាលចាក់តាមមុខមាន5បទទៀតទាំងអស់វា13បទត្រូវទី1ជាចេះក្បួនហើយបន្ទាប់ពីចេះក្បួនមកហើយទី2គឺព្យាយាមតែងនិពន្ធព្យាយាមសរសេរបានច្រើនឲ្យច្រើនខ្ញុំតែងចានិយាយជាមួយអ្នកខ្ញុំថា
តើសីកំណាប់មួយបានល្អតើសីឲ្យបាន5000កំណាប់ពាក្យថា5000កំណាប់នេះមិនឲ្យតើសី1 2 3គ្រប់គ្រប់1000 2000រហូតដល់5000មែនទេគឺជាការប្រៀបធៀបជាពេលវេលាប្រៀបធៀបកណាសី5000កំណាប់មានន័យថាប្រើពេលវេលាយូរបានគ្រប់5000ដូច្នេះដើម្បីខ្លាយទៅជាអ្នកនិពន្ធដើម្បីខ្លាយទៅជាកវីដែលមានទឹកដៃអត្តបទមានទឹកដមតតែសរសេរបានយូរសរសេរបានយូរមានបទពិសោធន៍ច្រើនហើយកណាអាសាសរសេរមានគំនិតថ្មីថ្មីហើយមានអីគំនិតថ្មីថ្មីហើយមានវិធីសាស្ត្រហ្នឹងអាចច្នៃទៅតាមប្រភេទបទនីមួយនីមួយទៀតផងហើយធ្វើឲ្យល្អធ្វើឲ្យពិរោះនេះគឺជាគោលការណ៍ដើម្បីតែនិពន្ធសម្រាប់ឲ្យបានល្អអាយដំតកតងនឹងក្បួនតែងកំណាប់13បត់ហ្នឹងសូមអាយដំជួយបញ្ជាក់បន្តិចថាហេតុអីបានជាត្រូវរៀនគោលទាំង13ហ្នឹងតើមានអត្ថប្រយោជន៍យ៉ាងណាខ្លះដែរចា៎បាទកំណាប់ខំពីពាក្យរាយធម្មតាកំណាប់ខំពីពាក្យជួនប្រជាប្រិយកំណាប់ខំពីពាក្យកំរងកែវតែកំណាប់បើនិយមន័យរបស់វាគេថាកំណាប់គឺជាសិលអត្ថបទមានថាអត្ថបទប្រកបដោយសិលសិលគឺសិល្បៈណាបាទកំណាប់ជាសិលអត្ថបទដែលមានចំណាប់ជួនត្រឹមត្រូវតាមក្បួនខ្នាតណែហើយប្រកបដោយសូរសំឡេងពីរោះរណ្ដំលកូនគេណៃណងហើយមានសមត្ថភាពលទ្ធភាពអាចខាប់បេះដូងអន្ទងព្រលឹងអ្នកស្ដាប់ហ្នឹងឲ្យវារញ្ជួយឲ្យវាក្រើកទៅតាមប្រធានបទដែលកវីបានលើកដែលអ្នកនិពន្ធបានសរសេរហ្នឹងមកកំណាប់អញ្ចឹងមិនវាខុសពីពាក្យរីធម្មតាដែលមានទឹងទៀតទេមិនទឹងទៀតអីគេរង្វាស់កាតមួយលបាស់មានប្រមាណឃ្លាមួយឃ្លាមានប្រមាណម៉ាត់ឬប្រមាណឈៀងណាឯពាក្យធម្មតាពាក្យសម្ដាប់សរសេរទៅរੂយើងដល់កន្លែងខណ្ឌខណ្ឌហើយឆេតតទៀតកំណាប់អត់ចឹងទេគេថាវាមានមួយលបាស់មានមួយឃ្លាមួយឃ្លាមានប្រមាណទៅតាមប្រភេទបတ်មួយមួយគេមើលទៅបတ်មន្ទុលកាតមួយលបាស់មាន4ឃ្លាឃ្លាទី1មាន4ម៉ាត់ឃ្លាទី2មាន6ម៉ាត់ឃ្លាទី3មាន4ម៉ាត់ឃ្លាទី4មាន6ម៉ាត់អញ្ចឹង4 6 4 6អានេះគឺជាគោលការណ៍ចាំបាច់ដែលត្រូវតែចេះតាមបទនីមួយៗហើយចំណាប់ជួនក៏យ៉ាងដែរចំណាប់ជួនក៏វាប្រែប្រួលទៅតាមបទនីមួយៗដែរអត់ដូចគ្នាទេទាំងរង្វាស់កាតគឺចំនួនឃ្លាក្នុងរបស់និងចំនួនពាក្យនៅក្នុងឃ្លាទាំងចំណាប់ជួនគឺមានលក្ខណៈខុសគ្នាទៅតាមប្រភេទបទនីមួយៗទាំង13បទនេះគឺជាគោលការណ៍ជាច្បាប់ឬមួយជាក្បួននៃការតែងកំណត់ដែរបទមូលដ្ឋានទាំង13បទហ្នឹងណាអរគុណច្រើនអាយអាដាមដើម្បីអាចតែងនិពន្ធកំណាប់បានល្អអ្នកមើលហើយយល់ថាអត្ថបទនេះពិតជាអត្ថបទល្អតើអ្នកនិពន្ធត្រូវធ្វើយ៉ាងណាដើម្បីឲ្យអ្នកមើលនឹងយល់ឃើញបែបនេះចា៎ទី1អ្នកនិពន្ធនឹងក៏វិញទៅមានចំណេះដឹងទូទៅទៅលាយហើយទៅចេះច្រើនយ៉ាងចេះច្រើនយ៉ាងចេះទាំងអសរសិលចេះទាំងទស្សនវិជ្ជាចេះទាំងប្រវត្តិសាស្ត្រចេះទាំងចិត្តសាស្ត្រចេះទាំងគ្រូកុសលលក្ខណៈជាជំនាញឯកផ្សេងទៀតជាការងាររដ្ឋបាលទៀតព្រោះទៅសេកំណាប់ទៅសេវិទ្យាសម្រាប់មានទៅសេតាមមុខណាមានទៅសេតាមមុខគេថាស្អីក៏អាចទៅសេបានដែរកណ្ដាលសេបានមុខដូចអារម្មណ៍ទៅតាមមុខនឹងសេបានប៉ុណ្្នឹងអត់បែកទៅសេឯកផ្សេងទៀតទេចឹងហើយបានទៀមទាឲ្យកវីឲ្យអ្នកនិពន្ធមានពហុពុទ្ធិពោលគឺមានថាមានចំណេះដឹងទូលំទូលាយទូលំទូលាយដើម្បីទៅសេតែនិពន្ធបានល្អជាតែហើយអ្វីដែលស្ដាក់ថាអ្វីដែលជាក់ស្ដែងយើងមើលទៅគឺជាក់ស្ដែងគេគឺមើលជាក់ស្ដែងដូចយើងដែរអង្គនេះទី1ទី2ត្រូវដឹងថាតើសេអំពីអីហើយឲ្យអ្នកណាស្ដាប់ឲ្យអ្នកណាអានណា
CPA ឲ្យអ្នកណាអានហើយនាំគេទៅណាបីចំណុចនេះដែលសំខាន់ណាស់ដើម្បីឲ្យអ្នកអានអ្នកស្ដាប់ហ្នឹងគេមើលទៅហើយគេអានហើយចង់អានទៀតមិនធុញទ្រាន់ក្នុងការតាមដានក្នុងការនិយាយអានអត្ថបទរបស់យើងអញ្ចឹងថាទៅ CPA ឲ្យអ្នកណាអានហើយនាំគេទៅណាចង់បង្ហាញគេពីអីអានេះសំខាន់ណាស់ហើយបើកណាទៅសេតាប្រេសផ្ដាំងនេះមួយម៉ាត់អេលិចមកឃ្លៀកើតហើយនឹងចាប់ចុងជូនទៅណាគេមើលបានតាមបន្តិចក៏គេជប់អានណាអញ្ចឹងបានជំនៀងសប្ដថ្ងៃមួយចំនួនដែលគាត់គិតតែពីខ្លឹមសារដល់គិតពីអីរូបរាងទម្រង់នៃការតែងជប៉ុនគាត់គិតអីរត់ទៅគាត់តិចហើយអាជំនៀងនឹងវាអត់ជាប់ក្នុងអារម្មណ៍គេយូរតិចទៅវាសារប្រៀបអត់ទៅដូចអីដូចថាគេមិនចង់ស្ដាប់គេមិនចង់អានគេមិនចង់វិចាប់ដានតរទៅទៀតនេះគឺជាគោលការណ៍ធំក្នុងការតែងកំណាប់សំខាន់ណាស់ឲ្យមានចំណេះដឹងច្រើនមុខហើយចំណេះដឹងច្រើនមុខមិនសំខាន់ខ្លាំងបានរៀបចិត្តសាស្ត្រចំណេះដឹងទូទៅនឹងចិត្តសាស្ត្រគ្រូកសលចំណេះដឹងទស្សនវិជ្ជាប្រវត្តិសាស្ត្រជំនឿជំនាញសម្រាប់ប្រពៃណីអីហ្នឹងគេថាត្រូវឲ្យចេះទាំងអស់ដល់ទៅទេទៅគឺមានគ្រប់រសជាតិក្នុងនឹងមានគ្រប់រសជាតិក្នុងនេះហើយគឺជាអ្វីដែលធ្វើឲ្យអ្នកអានស្ដាប់គេចង់តាមដានចង់អានមិនធុញទ្រាន់មិននឿយណាយក្នុងការតាមដានមិនទ្រាំក្នុងចិត្តក្នុងការតាមដានអត្ថបទរបស់យើងទេបាទនេះខ្ញុំសូមអរគុណអាយដំច្រើនចា៎ដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ឲ្យគេហាក់ទំព័រថ្មីថ្មីចា៎ជម្រាបលាចា៎អាយដំបាទបាទអរគុណបាទអរគុណបាទ